problem 3 sample model ក្នុងការបង្កើត model នីមួយៗចឹងអ្នកទាំងអស់គ្នាអាចនៅក្នុង file ហ្នឹងយើងនៅក៏យើងចងក្រងបានថាការវិភាគពីបញ្ហាគឺចាប់ផ្ដើមពីចំណុចទាំងអស់នេះបាទវាកើតឡើងពីមួយចំណុចទៅមួយចំណុចដូចនេះឯងចឹងយើងនឹងធ្វើការពិភាក្សាបន្តទៅលើធានបទរបស់យើងតបស្ទះចឹងបាទបើកឯកសារចឹងខ្ញុំមកផ្លែបើកចេញបាទចឹងយើងបានដឹងហើយអំពីផ្នែកដែលយើងត្រូវសិក្សាគឺពាក់ព័ន្ធជាមួយនឹង understanding critical thinking គឺដើម្បីកំណត់គេហៅថាប្រធានបទនៃការស្រាវជ្រាវមួយយើងត្រូវយល់អំពី critical thinking standard ជារួមដែលយើងបានសិក្សាកាលពីព្រឹកមិញdefine aspect of research topic គឺប្រធានបទនៃការស្រាវជ្រាវដូចដែលយើងដឹងហើយថាតើយើងត្រូវថ្លែងសេចក្តីបញ្ហាដោយរបៀបណា setting research problem តើអ្វីទៅជា research problem របស់យើងអញ្ចឹងយើងបានសិក្សាអំពី model problem tree analysis បាទក្រៅពី problem tree analysis យើងត្រូវការសិក្សាអំពី smart និង pastel model បន្ទាប់មកយើងនឹងធ្វើការ asking research question តែយើងត្រូវសួរសំណួរថា5សំណួរ YWA question ជាទូទៅដើម្បីដោះស្រាយបញ្ហាទាំងអស់នោះជា research ដែលយើងចង់ What is the problem you want to address ចឹងនៅក្នុងចំណុចទាំងអស់នេះយើងត្រូវសួរថាតើអ្វីជាបញ្ហាដែលយើងចង់ស្វែងរកបាទ to address why is it important ចឹងពេលដែលយើងដាក់បញ្ហាហ្នឹងហេតុអីបានជាបញ្ហានោះជាបញ្ហាសំខាន់ដែលត្រូវដោះស្រាយហើយសំខាន់ចំពោះនរណាចំពោះស្ថាប័នចំពោះសង្គមឬក៏ចំពោះនរណា why is important to whom what has been done before បានន័យថាតើអាហ្នឹងវាត្រូវបានគេធ្វើពីមុនហើយឬនៅត្រូវបានគេសិក្សាស្រាវជ្រាវហើយឬនៅតើអ្វីដែលត្រូវបានគេដឹងឮបាទដូចករណី COVID មិនអញ្ចឹង what remain to be done or study តើអ្វីដែលនៅសេសសល់ទៀតសម្រាប់ធ្វើការបន្តឬក៏សិក្សាបន្តតើអ្វីទៅដែលមិនទាន់ច្បាស់នៅឡើយឬក៏មិនទាន់បានត្រូវបានដឹងនៅឡើយដើម្បីយើងធ្វើការស្វែងរកនៅបញ្ហាក៏ដូចជាដំណោះស្រាយ What will your project add to the existing one ចឹងឧទាហរណ៍គេមានគម្រោងសិក្សាហើយអីចឹងគម្រោង project ថ្មីរបស់យើងដែលចង់ទៅដាក់ហ្នឹងតើនឹងបំពេញបន្ថែមជាមួយនឹងគម្រោងដែលកំពុងតែមានស្រាប់ហ្នឹងអ្វីខ្លះ Why is your project needed ហេតុអីបានជាគម្រោងរបស់យើងចាំបាច់ហើយនឹងត្រូវការកើតអីបានយើងជ្រើសរើសប្រធានបទនៃការស្រាវជ្រាវមួយហ្នឹង
បាទនេះគឺជាចំនួនដែលយើងពិភាក្សាតែមុននឹងដល់ស្មាតនឹង pastel គឺយើងបាទមើលវីដេអូ1 2 3 គ្រូអើយដល់នេះមេចាប់ដល់មកគ្រូខ្យល់មកទៀតនេះសាយគ្រូជាសាយលោកគ្រូដោយសារតែយើងមានគ្រប់ហើយត្រូវធ្វើ assignment អញ្ចឹងអាចណែនាំជួយដាក់ប្រធានបទឲ្យហើយដើម្បីមានពេលពិភាក្សាគ្នានឹងធ្វើ assignment ហ្នឹងច្រើនបានអត់លោកគ្រូបាទប្រធានបទដាក់15នាទីហ្នឹងអត់អីទេអ្នកទាំងអស់គ្នានឹងមានពេលដើម្បីពិភាក្សាគ្នាតាមក្រោយបាទអញ្ចឹងយើងត្រូវដឹងអំពីនេះឲ្យច្បាស់សិនបាទហើយចាំយើងមើល research topic research title អញ្ចឹងវាជាចំណុចមួយដែលទៅលើការកំណត់ប្រធានបទរបស់អ្នកទាំងអស់គ្នាបាទអញ្ចឹងយើងនឹងពិភាក្សាលើចំណុចហ្នឹងតាមសំណុំពររបស់យើងមានក្រុមមានសមាជិកយើងដទៃទៀតមានជាយោបល់ឬក៏សំណុំពរអីបាទអញ្ចឹងអ្នកទាំងអស់គ្នាមើលពីការកំណត់ research topic និង research title បន្តិចអញ្ចឹង research topic ត្រូវតែមានភាព specific ច្បាស់លាស់តើអ្វីជាកម្មបត្តិនិងហើយសមត្ថកម្មនៃការស្រាវជ្រាវរបស់យើងឲ្យច្បាស់លាស់បាទហើយយើងថ្លែងហេតុដោយរបៀបណាសំណួរដោយរបៀបណា problem statement ហ្នឹងណាបាទអញ្ចឹងវាយើងនឹងសិក្សាបន្តទៀតប្រភេទ research តែយើងជ្រើសរើស research ប្រភេទអីតែយើងនឹងរៀនមកជំហានលឺសំឡេងទេអញលឺលោកគ្រូឥឡូវស្ងាត់វិញហើយបាទខ្ញុំបិទ Good day. Welcome to our session for practical. This video lesson provides you a accomplish tasks in your learning modules. តែមានវីដេអូណាលោកគ្រូអីតើតែលឺទៅ voice ទេ voice នោះមានរូបភាពហ្នឹងបាទដូចអត់ឃើញឃើញទេលោកគ្រូឃើញ share ចាំមក plate ចឹងនៅ Word ឡើយអូខេ sorry មកអត់ដល់ Good day. Welcome to our session for Practical Research 2. This video lesson provides you assistance in accomplishing the task in your learning modules. Today's session leads you through the process of understanding concepts of quantitative research. It leads you through the basic elements of research which are essential for good research practices. This introduces identifying the inquiry and stating the problem of your study. As pointed out in the previous lesson, the research topic is not something that should be considered without any valid reasons. Hence, this video lesson helps you make a final decision on your research topic and helps you make a self-reflection on the things that you need to consider in constructing your research title. So what are you waiting for? Unlock your imagination and creativity. Open your eyes and look at the things around you. Remember that you can change the world by your own simple discovery. At the end of this session, you are expected to determine the criteria in selecting topics, value the importance of research topic in constructing a research title, and write a research title. Senior high school students are new to creating research papers. Creating them at this level will prepare the student for the many term papers that will be assigned in college. If the student develops some Senior high school students are new to creating research papers. Creating them at this level will prepare the student for the many term papers that will be assigned in college. If the student develops some good techniques at this level,
he will have more success once he reaches the college level. In the new curriculum, the students were categorized into strands and tracks which determine their areas of interest. They are enrolled in certain strands which will lead them to the careers they want to have in the future. As can be gleaned from what I've said, it is valuable to do research work in one's chosen field of interest. The first step in any writing activity is selecting the topic. Before anybody can begin writing, he must have chosen his subject. The chosen topic is the springboard of his idea generation. It is the basis of the choice of words he has to use and the ideas he has to incorporate in his writings. The research topic is the subject or area to be investigated by the researcher. It also serves as the problem of the study. The research writer who chooses a topic must be guided by the following criteria. Number 1. Interest in the topic. The topic must interest both the writer and the reader. Boredom may adversely affect a writer who lacks interest in the topic he is working on. Worse, if he is bored, he may lose the enthusiasm to continue and eventually not complete his work. Furthermore, an uninteresting piece of writing does not appeal to readers. The article will be left unread if nobody is interested in it. Number 2. Limitedness of the topic. The topic must be limited. The choice of a limited topic is a result of the limitations set by time and space. The writing is usually completed within a short period of time. For example, a week, a month, or a term. Therefore, if the topic is broad, the limited time allotted for the completion of the task will not be enough. The space provided for the completed paper is also limited. The limited number of pages will be more than enough for a limited topic, but the same number of pages will not be enough for a broad one. Number 3. Relevance to the writer's field or discipline. The topic must be relevant to the field in which the writer specializes. An ABM student must select a topic related or relevant to business. A STEM student must choose a science-related topic. A UM student must opt for a topic related to humanities and the social sciences. This is so because the writer can contribute something to his colleagues if his writings has bearing upon his field or discipline. Besides, he benefits from such writing because he is given an opportunity to acquire knowledge he can apply in his fields of specialization. Number 4. Familiarity of the writer with the topic. A writer who is familiar with the topic is in a better position than one who is not. It will be easier for him to write about it because he knows something about it and he has an idea regarding the sources of materials for it. Moreover, he will not rely on external sources inasmuch as he can share his store of information about it with his readers. Number 5. Availability of materials. A writer needs to have a list of references for the topic. Without these materials, he cannot proceed. He can make use of primary sources like persons, plants, animals, artifacts, or documents, and secondary sources like books, newspapers, magazines, journals, or internet. He can work best with a vast supply of materials. Number 6. Feasibility of the problem. Since the research writer is dealing with a certain problem, he has to choose one that he is capable of solving. He must have the capacity to work on the problem so that he can complete his work prior to the deadline. He must possess the skills required of a writer doing such quantitative research. As a researcher, you also have to remember that you need to narrow broad subject because this determines your success in completing your research paper. After narrowing your research subject or topic, you are now ready to construct your own research title. The research title is a concise statement of the main topic that summarizes the main idea of the paper.
Your research title is comparable to your eyes. It is the window to your soul. It gives the reader an idea about your study. At most, it is the first thing that creates an impact. Your research title must not stand alone part, but must be rooted from the preliminary parts. In exploring your title, your case must provide the title words related to your interest. Your objectives must provide your title direction, and your purpose should be mirrored by your title itself. This means that your research title must carry the influence of your objective and your case. Remember that you must start with your case. From your case, you craft your objective, and from your objective, you recognize the purpose of your study, influencing your choice of method and your output at the end of your study. This consideration makes the research title not a standalone part, and this is why you do not start with your title. How will you know if it's a good title? The subject and your scope of the study are in your title. The title radiates positivity and strength for the whole study, not only for a specific part. The words used in the study provide the purpose of the study. The title counts around 5 to 15 words only. The title can reveal the organization of your research project. As a researcher, you also have to be reminded of the following. First, avoid words that serves no useful purposes. And general problem can serve as the title. Here are the sample quantitative research titles. Level of support of parents among the students of Luis Y. Ferrer Jr. Senior High School during distance learning. Effects of peer pressure on the habit-forming behavior of honor students. Reading ability in accounting. Its influence on outcomes in bookkeeping. Work values of teachers in Luis Y. Ferrer Jr. Senior High School. For more sample research titles, you may visit this link provided to you on the slide. Now, you are ready to construct your own research title. Have a nice day! Và conច្រើនអ្នកទាំងអស់គ្នាបានមើលរួចទៅហើយអំពីការកំណត់នៃ research topic បាទកើតអីបានជា title នៃ research topic មួយវាសំខាន់ហើយកើតអីបានជាការកំណត់ព្រំដែននៃការស្រាវជ្រាវវាមានកម្រិតសំខាន់ក៏ដូចគ្នាផងដែរគឺអា problem statement ហ្នឹងគឺវាជា topic នៃ research របស់យើងហើយដែលយើងត្រូវការស្វែងរកដំណោះស្រាយចំពោះបញ្ហាដូចជាឧទាហរណ៍ដែលបានលើកឡើងអំបញ្ញមិញមួយចំនួនអញ្ចឹងអ្នកទាំងអស់គ្នាបាទអញ្ចឹងយើងនឹងមើលវីដេអូមួយទៀតប៉ុន្តែយើងដល់ពិភាក្សាហើយពិភាក្សានៅក្នុងក្រុមរបស់យើងហើយប្រធានបទរបស់យើងអ្នកទាំងអស់គ្នាអាចចាប់ផ្ដើមបណ្ដាហើយសភៅគឺសភៅរបស់យើងគឺយើងបានអាប់ឡូតនៅក្នុង Telegram group ហើយគឺសភៅទាំងអស់នោះតែសំខាន់នៅក្នុងការ research ទាំងអស់ហើយសប្តាហ៍ក្រោយអ្នកទាំងអស់គ្នានឹងធ្វើការសិក្សាអំពីប្រភេទនៃ research បាទវាមានប្រភេទផ្សេងគ្នាហើយយើងសិក្សាអំពី research method និង research methodology តែវាខុសគ្នាយ៉ាងដូចម្ដេចបាទចំណុចទាំងអស់នោះវានឹងជួយឲ្យយើងក្នុងការសរសេរប្រធានបទរបស់យើងកាន់តែទូលំទូលាយហើយកាន់តែច្បាស់លាស់បន្ថែមទៀតអញ្ចឹងអូខេខ្ញុំបន្ត second link Hello. In this video, we're going to talk about writing problem statements and research questions. share បាទយើងស្ដាប់ជាង note តិចទៅបញ្យល់មកតង់ទៀតនេះគឺជាបទបង្ហាញរបស់អ្នកឯកទេសជំនាញមួយរូបពាក់ព័ន្ធជាមួយនឹង
defining research problem statement ដែលយើងបានពិភាក្សាគ្នាអំបញ្ញមិញហ្នឹងគឺ problem statement ហើយនឹង research question សួរថាយើងដាក់សំណួរសួរយ៉ាងនេះមិនដែរដើម្បីឲ្យឆ្លើយតបជាមួយនឹងប្រធានបទរបស់យើងនេះគឺជា concept ជារួមជាទូទៅអំបញ្ញមិញហ្នឹងយើងរៀនអនុវត្តជាក់ស្ដែង If you recall in the video on getting started with your research project, we talked about how you conceptualize a research project, and I indicated in that video that the process of conceptualizing a research was really 90% of the battle. If you have a good plan, you're likely to have a good research project in the end. There are some specific tools that we can use to aid us in that conceptualization process. Now, in that video on getting started, we talked about balancing the ideas of your issues, your sample, and your methodology, and working back and forth amongst those three things until you were able to refine those into a solid idea that you could move forward with to investigate. In this video, we're going to look at a couple of specific tools that we can use to aid in that process and really help us bring that conceptualization from some sort of a nebulous idea down to something very specific and tangible that we'll be able to actually look at for a research project. There are three specific tools really that really will help us, and that's problem statements, research questions, and hypotheses. Now, hypotheses are technical in nature and a little bit complicated, so we're going to save that for another time. And in this video, we're going to look specifically at writing problem statements and research questions. What I want you to remember, if you don't remember anything else from this video, what I want you to remember is that problem statements and research questions are the most important part of any research study. These are the heart of the research study. And it's critical that you have them clearly conceptualized and written in such a way that they will provide you with guidance for doing your research. If they're not clear, if they're vague, if there's contradictory or conflicting information, then that's the way your research study is going to end up. This is like your roadmap. It's like your GPS to get you through this research process. So spend some time with this, think about it, work at it, because if you get this right, the rest of your research project really will fall into line by using these tools. Let's start with looking at the problem statement. The problem statement is a big overarching statement about what the intent of your research is. So as a big overarching statement, it's not going to have all the detail in it. It's just going to have the general idea. Now, the problem statement is typically made up of three components, what I call the teapots, the verb, and the keywords and phrases. Teapot stands for the purpose of this study, and it's a good way to start any problem statement. So your problem statement will start out, the purpose of this study is, followed by a verb of some sort is to describe, compare, evaluate, and then you're going to identify the keywords and phrases, that is, what groups of people you're going to compare, describe, or evaluate, and what issues you're going to research as well. Selecting this verb, let's focus on that for a second. This is critical. Getting the right verb is really important. There's a whole lot of verbs you can choose from, but the verb implies what you're going to do in the research. It really implies your method. So if I say the purpose of the study is to describe something about some group of people, then that really implies that I'm probably going to give them a questionnaire, or I'm going to collect some demographic information, or I might interview them to ask them their opinions about something. See how the word describe implies a certain kind of method. If I say the purpose of this study is to compare Group 1 to Group 2, or Method 1 to Method 2, or this program to that program, then it implies a little bit more complex study that in fact I'm going to have some way of collecting data from at least 2 different groups, or 2 different programs, or 2 different teaching methods, or whatever it is I'm going. Okay
ពាក់ព័ន្ធជាមួយនឹងការជ្រើសរើសប្រធានបទផងដែរដូចទីគាត់បានបញ្ជាក់អញ្ចឹងក្នុងចំណុចនេះប្រសិនបើយើងជ្រើសរើសការប្រធានបទនៃការប្រៀបធៀបអញ្ចឹងប្រសិនបើប្រៀបធៀបចំណុចមួយទៅចំណុចមួយស្ថាប័នមួយទៅស្ថាប័នមួយវាមានលក្ខណៈស្មុគស្មាញដែលយើងសិក្សាពីលើស្ថាប័នតែមួយដោយសារតែយើងប្រៀបធៀបអញ្ចឹងតើसूចនាករណាដែលយើងនឹងប្រៀបធៀបវិធីសាស្ត្រណាដែលយើងយកមកប្រៀបធៀបអញ្ចឹងយើងត្រូវការទិន្នន័យពីស្ថាប័នឧទាហរណ៍យើងចង់ប្រៀបធៀបស្ថាប័ន TVET ជាមួយនឹងស្ថាប័នអប់រំអញ្ចឹងស្ថាប័ន TVET គឺជាផ្នែកអប់រំដែរប៉ុន្តែ TVET ខុសសាលាបច្ចេកទេសហើយនឹងសាលាអប់រំរបស់ក្រសួងអប់រំអញ្ចឹងយើងប្រកាសជាត្រូវការទិន្នន័យរបស់ TVET និងទិន្នន័យរបស់ក្រសួងអប់រំហើយដើម្បីប្រៀបធៀបបានលុះត្រាតែយើងកំណត់វិធីសាស្ត្រឬក៏सूចនាករដើម្បីមានគេហៅថាសមត្ថកម្មឬក៏ indicator មានគុណប្រាប់ទឹកដូចគ្នាដើម្បីយើងអាចធ្វើការប្រៀបធៀបឬវាស់វែងយើងវាស់វែងចំនួនអត្រាចូលរៀនយើងវាស់វែងចំនួនបរិមាណគ្រូបង្រៀនយើងវាស់វែងទៅលើចំនួនថ្នាក់ឧត្តមសិក្សាយើងអាចវាស់វែងទៅលើកម្រិតមុខវិជ្ជាជំនាញបណ្ដុះបណ្ដាលបាទយើងអាចវាស់វែងទៅលើផ្នែកដទៃទៀតហេដ្ឋារចនាសម្ព័ន្ធលក្ខណៈនោះគឺជាអ្វីដែលយើងនឹងធ្វើការជ្រើសរើសនៅក្នុងប្រធានបទនៃការស្រាវជ្រាវអញ្ចឹងអា problem statement ហើយនឹង research question គឺជាបេះដូងគឺវាជាចំណុចស្នូលគឺជាចំណុចស្លាប់រស់នៅក្នុងការស្រាវជ្រាវប្រសិនបើថ្លែងបញ្ហាខុសដាក់ចំណោទបញ្ហាខុសការស្រាវជ្រាវយើងនឹងបញ្ចប់ដោយឥតន័យដោយគ្មានតម្លៃដោយគ្មានលទ្ធផលអញ្ចឹងដូចតែគ្រូបានបញ្ជាក់ទៅដល់អ្នកទាំងអស់គ្នាអញ្ចឹងគឺវាមានចំណុចជាច្រើនដែលយើងត្រូវតែព្យាយាមអង្កេតវិយតម្លៃជាពិសេសប្រើប្រាស់ model tip ដែលគ្រូបានបង្ហាញបាញ់មិញហ្នឹងគឺ problem tree analysis ដើម្បីឲ្យដឹងអំពី caution effect របស់វាក៏ដូចជាយើងយល់ដឹងអំពី 5WH question នៅក្នុងតារាងគឺចំណុចទាំងអស់នោះធ្វើឲ្យយើងអាចកំណត់នៅចំណោទបញ្ហាដ៏ល្អគឺចំណោទបញ្ហារបស់យើងចង់និយាយអំពីការរីករាលដាលនៃ COVID នៅក្នុងសហគមន៍មិនហ្នឹងបញ្ហាគឺការរីករាលដាលប៉ុន្តែយើងអត់ទាន់បានជ្រើសរើសអា topic របស់យើងនៅឡើយទេទោះតែយើងចង់សិក្សាអំពីបញ្ហាការរីករាលដាលទៅលើសហគមន៍ហ្នឹងហើយទៅលើសហគមន៍ទៅលើផ្នែកសុខាភិបាល topic ដែលយើងជ្រើសរើសតែយើងចង់ជ្រើសរើសទៅលើគុណភាពអប់រំប៉ះពាល់ទៅលើគុណភាពអប់រំឬក៏យើងចង់សម្ដៅទៅលើបញ្ហាសង្គមបញ្ហាចោរកម្មអសន្តិសុខឬបើយើងចង់រើស topic ពាក់ព័ន្ធជាមួយបញ្ហា COVID នឹងដែរពាក់ព័ន្ធជាមួយនឹងផ្នែកសុខាភិបាលផ្នែកឱសថឬក៏ផ្នែកបច្ចេកវិទ្យាឬក៏ផ្នែកសេដ្ឋកិច្ចដែលយើងវិភាគឬក៏ផ្នែកទេសចរឬក៏ផ្នែកកសិកម្មឬក៏ផ្នែកណាមួយដែលជា effect របស់វាដែលយើងចង់ដោះស្រាយផលប៉ះពាល់អញ្ចឹងប្រធានបទរបស់យើងគឺយើងជ្រើសរើសប្រធានបទមួយដើម្បីឆ្លើយតបជាមួយនឹងអីគេគឺការដោះស្រាយនៃផលប៉ះពាល់ដែលយើងបានលើកឡើងអំបញ្ញមិញហ្នឹង problem tree របស់យើងលើកមិនច្រើនណាតើយើងចង់ដោះស្រាយបញ្ហាអតិផរណាតើយើងដោះស្រាយបញ្ហាអត់ការងារធ្វើតើយើងដោះស្រាយបញ្ហាការចូលរៀនឬក៏យើងចង់ដោះស្រាយបញ្ហានៃអត្រាមរណៈដោយសារជំងឺអានោះវាសិតតែជាផ្នែកមួយដែលជាផលប៉ះពាល់ដែលយើងត្រូវដោះស្រាយផលប៉ះពាល់អញ្ចឹងការសិក្សាស្រាវជ្រាវរបស់យើងមួយมันអាច cover ទៅលើផលប៉ះពាល់ទាំងអស់ទេបានណាមួយ topic ដោះស្រាយមួយបញ្ហាមួយ topic ដោះស្រាយមួយបញ្ហាអញ្ចឹងនៅក្នុងចំណោមបញ្ហាអំបញ្ញមិញនេះគឺវាមានផលប៉ះពាល់ច្រើនតែយើងចង់ដោះស្រាយផលប៉ះពាល់អីគេអាស្រ័យទៅលើជំរើសនៃអ្នកការស្រាវជ្រាវអាស្រ័យទៅលើកម្មវត្ថុនៃការស្រាវជ្រាវរបស់យើងអញ្ចឹងនៅពេលដែលយើងជ្រើសរើសប្រធានបទដាច់ដោយឡែកពីគ្នាវិធីសាស្ត្រនៃការស្រាវជ្រាវរបស់យើងក៏ខុសគ្នាផងដែរទៅតាមចំណុចនីមួយៗទៅលើប្រធានបទដែលយើងជ្រើសរើសមួយនេះបាទ going to compare and then has some way of comparing the data that I collect from those two different groups. If I say that the purpose of the study is to evaluate a program, now that's even more complex because not only am I going to collect some sort of information about a program that might be complex to generate in the first place, I'm going to then have to compare that information, that data that I collect,
bảo thì họ cô bầm non phải dường chẳng như là statement problem háo dương thử về để cho từ đó thì tiết nắng nhưng đừng hiện to tiếp cận con cô bầm non chứng cô bầm non thì họ dương trong sắc xàm vìพอ ปัก ปอ ទៅ លើ នៃ ការ រីករាលដាល ជំងឺ COVID នៅ ក្នុង សហគមន៍ ក្នុង ប្រទេស កម្ពុជា ចំពោះ វិស័យ ទេសចរណ៍ អញ្ចឹង អា ហ្នឹង គឺ យើង វា តម្លៃ ទៅ លើ វិស័យ ទេសចរណ៍ បាទ អញ្ចឹង យើង ប្រកប ជា ត្រូវការ ព័ត៌មាន ពាក់ព័ន្ធ នឹង វិស័យ ទេសចរណ៍ ចំនួន ភ្ញៀវ ទេសចរណ៍ ដែល មក ចូល ក្នុង ប្រទេស កម្ពុជា ចំនួន សណ្ឋាគារ ចំនួន គេ ហៅ ថា guide tour guide គឺ អ្នក នាំភ្ញៀវ បាទ នៅ ក្នុង វិស័យ ទេសចរណ៍ ទាំង អស់ ហ្នឹង ទិន្នន័យ របស់ ក្រសួង សុខាភិបាល ជាតិ និង ពិភពលោក UNWTO ការ United Nations World World Trade World Tourism Organization បាទ WTO ហ្នឹង ហើយ World Tourism Organization ដើម្បី យក មក ទិន្នន័យ វិភាគ ការ ចំនួន អ្នក ភ្ញៀវ ទេសចរណ៍ ចឹង របាយការណ៍ ក្រសួង របស់ យើង ក៏ ដូចជា ទេសចរណ៍ ពិភពលោក បាន បញ្ជាក់ ថា ចំនួន ទេសចរណ៍ មក កម្ពុជា ធ្លាក់ ចុះ 98% មាន តែ 2% ដែល ប៉ុណ្ណោះ ចឹង សួរ ថា សណ្ឋាគារ ដែល ទទួល ភ្ញៀវ រាប់ លាន អ្នក ជិត 7 លាន អ្នក កាល ពី ឆ្នាំ 2019 ហ្នឹង ត្រូវ ធ្វើ យ៉ាង ម៉េច មាន តែ បិទ ទ្វារ បាទ ដំណើរការ ក៏ ខាត បត់ មាន មនុស្ស ទៅ ដេក នេះ គឺជា បញ្ហា ប្រឈម តើ ត្រូវ ដោះស្រាយ យ៉ាង ម៉េច អា ហ្នឹង អាស្រ័យ ទៅ លើ សមត្ថកម្ម ថា យើង ចង់ សួរ ថា សំណួរ ណា ដែល យើង ចោទ ជា បញ្ហា តើ យើង ចង់ ដោះស្រាយ បញ្ហា ដោយ របៀប ណា នេះ គឺជា បញ្ហា នៅ ក្នុង research បាទ ចឹង information and data that we collect provide us the way we analyzing ដូច តែ គ្រូ យើង បាន រៀន ពី ផឹក មិញ ចឹង ព័ត៌មាន គឺ ប្រភព ព័ត៌មាន primary secondary data ចឹង ដើម្បី យើង សិក្សា អំពី ផល ប៉ះពាល់ របស់ វា សិក្សា អំពី បញ្ហា ប្រឈម យើង អាច ជ្រើសរើស វិធីសាស្ត្រ ការ ស្រាវជ្រាវ បែប បរិមាណ ឬ គុណភាព ចឹង យើង ទៅ ធ្វើ survey យើង ទៅ ធ្វើ ការ ស្ទង់ មតិ របស់ អ្នក នាំ ភ្ញៀវ យើង ទៅ ធ្វើ ការ ស្ទង់ មតិ ទៅ លើ វិស័យ សណ្ឋាគារ យើង ធ្វើ ការ ស្ទង់ មតិ ទៅ លើ វិស័យ ភោជនីយដ្ឋាន បាទ យើង ធ្វើ ការ ស្ទង់ មតិ ទៅ លើ tour operator អ្នក នាំ ភ្ញៀវ បាទ ក្រុមហ៊ុន ភ្ញៀវ ទេសចរណ៍ ជា ដើម យើង ទៅ ធ្វើ interview ទៅ ធ្វើ ការ សម្ភាសន៍ ដើម្បី ស្វែងរក នៅ key policy issue សម្ភាសន៍ ជាមួយ មេ សហគ្រាស ផ្នែក សណ្ឋាគារ មេ សហគ្រាស មេ សមាគម ខាង ភោជនីយដ្ឋាន យើង ទៅ សម្ភាសន៍ អាជ្ញាធរ អប្សរា យើង ទៅ សម្ភាសន៍ ក្រសួង ទេសចរណ៍ យើង ទៅ សម្ភាសន៍ ក្រសួង សេដ្ឋកិច្ច key policy maker ថា មាន វិធានការ ដើម្បី ដោះស្រាយ បញ្ហា ប្រឈម ទាំង អស់ ហ្នឹង មួយ policy maker ជា អាជ្ញាធរ មួយ ទៀត គឺជា implement គឺ អ្នក ពាក់ព័ន្ធ មួយ ទៀត គឺជា អ្នក ទទួល benefit គឺ employer employee បាទ employee បាទ គឺ tour operator បុគ្គលិក អ្នក នាំ ភ្ញៀវ អ្នក ដឹក ភ្ញៀវ អ្នក បកប្រែ លក្ខណៈ ទាំង អស់ ហ្នឹង គឺ ដើម្បី ឃើញ អំពី impact របស់ វា ហ្នឹង ជា data ដែល យើង នឹង ប្រមូល អញ្ចឹង វិធីសាស្ត្រ នៅ ក្នុង ការ វិភាគ គឺ វា មាន ចំណុច ទាំង អស់ នោះ to some sort of criteria for success. So if I'm going to say that I'm going to evaluate the effectiveness of a program, it really means that I'm going to look at a program and determine if that program meets certain criteria that we could then say it was a successful program. If I say that the verb in my problem statement is to determine the cause of, now that's an even more complex kind of study. So if I want to know, does this reading method, teaching students to read in a certain way, cause them to have higher test scores and better performance and better reading skills, now that implies I have to set up an experimental study in order to be able to understand the cause and effect relationship between the teaching method about reading and ultimately some sort of performance indicator about how well they're actually reading. So you have to check that, to select that word, that verb you're going to use. បាទ word ឬក៏ verb ដែល យើង ត្រូវ ប្រើប្រាស់ នៅ ក្នុង problem statement ហ្នឹង វា នឹង ផ្លាស់ប្ដូរ ចរិត នៃ ប្រភេទ នៃ ការ វិភាគ និង ការ ប្រធានបទ នៃ ការ research ការ ស្រាវជ្រាវ របស់ យើង មិញ ហ្នឹង គាត់ លើកឡើង អំពី
ប្រធានបទមួយពាក់ព័ន្ធជាមួយនឹងកម្មវិធីបាទកម្មវិធីអប់រំគាត់ចង់ស្វែងរកនៅ cause and effect ផលប៉ះពាល់របស់វាតើអាកម្មវិធីអប់រំហ្នឹង program ហ្នឹងវាមានផលប៉ះពាល់យ៉ាងណាតើវាជោគជ័យឬក៏បរាជ័យចំពោះការបង្កើនសមត្ថភាពនៃការអានការសរសេរឬក៏អីហ្នឹងទៅលើកម្មវិធីមួយនឹងជោគជ័យឬមិនជោគជ័យអញ្ចឹងអាប្រភេទដែលយើងកំណត់បញ្ហាហ្នឹងវានឹងคล้ายទៅជាដើម្បីបញ្ជាក់វាអាហាងបាន topic ហ្នឹងគាត់ត្រូវតែធ្វើការស្រាវជ្រាវបែប experimental គឺពិសោធន៍បាទអញ្ចឹងវាស្ថិតនៅក្នុងប្រភេទមួយ type of research គឺ experimental research អញ្ចឹងត្រូវការពិសោធន៍អញ្ចឹងពិសោធន៍សិស្សដែលរៀន program និងសិស្សមិនរៀន program ជាទូទៅអញ្ចឹងវាមាន more complex អញ្ចឹងណាបាទអញ្ចឹងពេលដែលយើងកំណត់ topic ហ្នឹងកំណត់បែបបទហ្នឹងវានឹងធ្វើឲ្យផ្លាស់ប្ដូរនៅប្រភេទនៃ research របស់យើងក៏ជាប្រភេទនៃ question ក៏ប្រភេទនៃ methodology ផងដែរ relationship between the teaching method about reading and ultimately some sort of performance indicator about how well they're actually reading. So you have to check that, select that word, that verb you're going to use in your problem statement with a lot of care. And think about just exactly what is it that you intend to do. Now the last part of the problem statement is what I call the keywords and phrases. This is also referred to as the variables that you're going to study. And with these, what you're going to do is you're going to identify typically two things: the groups of people that you're going to be looking at and the issues that you're going to be researching about those groups of people. Now there's other ways to write problem statements, and there's other configurations, and the keywords and variables don't always identify those two things depending upon the issue that you're researching. But we're going to stick with that example so that we can do a more in-depth understanding of how this whole process of writing a problem statement works. So now let's look at an example here of a problem statement to see what we're talking about. The example that I have is that the purpose of this study is to describe and compare the attitudes and performance of male and female graduate students regarding required research courses at IUP. Now, as you will note, there are two verbs in this problem statement: describe and compare. This implies that we intend to do both of these things in our research study. In this case, we're going to describe the attitudes and performance for both male and female graduate students, and then we're going to compare these two things between male and female graduate students. So let's think about how we might set up a research study with this problem statement in mind. Now, if we were going to do a quantitative research study, that is, we were going to try to measure attitudes and performance, then that's one approach. Or we could also do a qualitative research study where we're going to try to get some sense of attitudes and performance from the perspective of the students themselves. For our example, let's focus on the quantitative approach right now and follow that through. We can look at the qualitative kind of approach in another venue. When you think about measuring our two variables of attitude and performance, now we have to have a way of coming up with some sort of numbers that we're going to use to measure those with. This is called operationalizing the variables. We can operationalize attitude. Okay. បាទអាហ្នឹងគឺជាចំណុចបន្តទៀត operationalize variable គឺយើងនឹងរៀនបន្តនៅពេលដែលយើងសិក្សាអំពីसूचनाករ methodology ហើយបាទអញ្ចឹងយើងបើកចំហសម្រាប់សមាជិកក្រុមបាទមានសំណួរបាទពិភាក្សាគ្នាទៅលើក្រុមប្រធានបទរបស់យើងអញ្ចឹងដែលលើកសំណុំពរមិញយើងចង់ពិភាក្សាគ្នាទៅលើប្រធានបទនៃការស្រាវជ្រាវរបស់យើងបាទមានអីខ្លះដែរដែលជាចម្ងល់ហើយយើងនឹងបន្តទៅលើ topic របស់យើងឈ្មោះនិស្សិតយើងមានច្រើនប៉ុន្តែចូលរៀនមានតែ29ឬក៏32នាក់ maximum ថ្ងៃនេះអញ្
chẳng hạn chỉ chấm nôn môi này not realisticលោកចន្ទរាបេក្ខជនឈ្មោះទាំង43នាក់ហ្នឹងគឺរៀនដូចគ្នាទាំងអស់តែ បាទជំរាបសួរលោកគ្រូ បាទឈ្មោះមាន43នាក់ខ្មែរ បាទលោកគ្រូបាទថ្ងៃហ្នឹងមានដោយសារតែមានលោកគ្រូដែលគាត់ដែលទៅជាសិស្សហ្នឹងលោកគ្រូគាត់ជាប់មានការងារនៅសាលាអញ្ចឹងគាត់សុំច្បាប់3-4នាក់ដែរលោកគ្រូខ្ញុំ 3-4នាក់ដែរអ្នកដទៃទៀតបាទហ្នឹងអត់អីចាំមើលជាក់ស្ដែងមកជា research ហ្នឹងតែអត់អវត្តមានគឺដេញអត់តនេះហ្នឹងឯងព្រោះវាកម្រិតចៃទេសបាទវាអត់អានសភៅឬក៏មេរៀនអីព្រោះ research អញ្ចឹងវាពាក់ព័ន្ធជាមួយកលឹះមួយចំនួនគាត់ថា follow ឲ្យតន់បាទអញ្ចឹងយើងអខានចំណុចណាមួយវាប៉ះពាល់ទៅដល់ការយល់ដឹងអំពីការស្រាវជ្រាវផងដែរចឹងការស្រាវជ្រាវនេះគឺវាមិនមែនថាអានសភៅទេវាត្រូវការ practical តើយើងស្ថិតនៅក្នុង research field តែម្ដងបានយើងទម្លាប់ហើយនឹងយល់ដឹងអំពីកលឹះរបស់វាតែបើយើងទៅអានសភៅ research ហ្មងមានការពិបាកតិចបាទអញ្ចឹងអ្នកទាំងអស់គ្នាមានសំណួរអីទេខ្ញុំដាក់ធានបទខាងនារីដូចជាស្ងាត់ថ្ងៃនេះបាទសិស្សនារីរហូតដល់10នាក់ជាងណាអត់មាន active អីសោះចឹងមានតែRenate មួយបាទនឹង active ហើយសមាជិកដទៃទៀតទៅណាអស់ទៅថ្ងៃនេះពួកអ្នកគ្រូដែលអត់ឃើញណាអ្នកគ្រូសុខានីបាទមានសំណួរអីឬក៏យល់ច្បាស់អស់ហើយអ្នកគ្រូមិនហើយអ្នកគ្រូសុខានីនៅនឹងទេអ្នកគ្រូបាទអ្នកគ្រូលីដារស់លីដាអ្នកគ្រូលីដានៅនេះហេអ្នកគ្រូរស់លីដាបាទហើយគ្រូសុខានីបាទគ្រូដាវុនបាទដាវុននៅនឹងឯងចាលោកគ្រូអត់មានអីសួរទេលោកគ្រូអត់អីសួរនឹងអត់យល់តែម្ដងឬមួយក៏យល់ទាំងអស់យល់បានខ្លះដែរលោកគ្រូចាំពេលអនុវត្តកន្លែងណាពាក់អីចាំសួរលោកគ្រូតែលើដល់ពាក់ក៏មានចម្ងល់លោកគ្រូបាទមានឃ្លាច្បាស់ហើយអូខេអញ្ចឹងតាមរយៈ problem tree ហើយអ្នកទាំងអស់គ្នាទៅធ្វើការសិក្សាជាក្រុមគឺ final របស់យើងគឺអ្នកទាំងអស់គ្នានឹងធ្វើការស្រាវជ្រាវប៉ុន្តែយើងធ្វើជាបណ្ដាហើយយើងរៀនបណ្ដាហើយយើង upgrade បណ្ដាអញ្ចឹងយើងរៀនទាំងវិធីសាស្ត្រគណនាទាំងគេហៅថា methodology ក៏ដូចជាការវិភាគក៏ដូចជារៀនការធ្វើ survey ផងដែរអ្នកទាំងអស់គ្នាដែលធ្លាប់ប្រើ Google Form ឬមួយក៏ Bottle Box អីណាធ្វើសំណួរធ្វើអីមានអ្នកធ្លាប់ធ្វើទេបាទចឹងអត់អីធ្លាប់បំពេញកិច្ចការតាម Google Form ណាគ្រូដែល create បាទ create questionnaire អីចឹងណាបាទលោកគ្រូសូមតកតងជាមួយនឹង title topic នៅតកតងនឹងវីដេអូលោកគ្រូបានបង្ហាញបទបង្ហាញរបស់ខាងនារីម្នាក់ដែលគាត់បង្ហាញនៅចុងក្រោយគេយើងដាក់មានពាក្យ broad subject ហើយនឹង narrow ទៅចុះក្រោមជាមួយទៅនឹង narrow topic អាហ្នឹងសំដៅលើអ្វីដែរលោកកន្លែងចំណុច break out ដែល
បាត់ធ្វើបាត់បង្ហាញ broad subject ហើយសញ្ញាព្រួញចុងទៅ narrow topic បាទ broad subject ហ្នឹងគឺកម្មបត្តិដែលវាធំទូលាយ narrow អីគេ narrow អីគេ narrow topic បាទ narrow topic គឺអា subject ហ្នឹងប្រធានបទរបស់វាទលំទលាយដូចបញ្ហា COVID ចឹងអា narrow topic ដូចខ្ញុំបញ្យល់មិញចឹងគឺយើងទៅ narrow ទៅលើ topic របស់យើងបើណាតូចមកណាប្រធានបទមួយដែលច្បាស់តូចដូចជាការរីករាលដាល COVID តាមសហគមន៍នៅក្នុងប្រទេសកម្ពុជាចឹងអាហ្នឹងវា broad ណាបាទវា broad ចឹងគ្រប់វិស័យទាំងអស់ការរីករាលដាលជំងឺ COVID ក្នុងសហគមន៍នៅក្នុងប្រទេសកម្ពុជាអញ្ចឹង narrow topic គឺ narrow វាតូច education មកថា education វាតូចមួយ sector ហើយក៏វានៅធំដែរអញ្ចឹង narrow ទៅលើវាតូចទៀតទៅលើគុណភាពវិស័យអប់រំគុណភាពនៅកម្រិតណាកម្រិតឲ្យតូចជាងនឹងទៀតរហូតដល់បឋមសិក្សាអនុវិទ្យាល័យឬក៏វិទ្យាល័យបាទអញ្ចឹងវាមានតូចទៅដល់កម្រិតដែលយើងសិក្សាបន្តទៀតអញ្ចឹងគេហៅថា narrow down តទៅតូចមែនតើឲ្យចំ specific មកពេលដែល subject វាទលាយយើងធំអញ្ចឹងនៅពេលដែល topic វា specific មក topic ដែលយើងរើសទៅលើប្រធានបទរបស់យើងអញ្ចឹងឧទាហរណ៍យើងនិយាយពីវិស័យ TVET ការអប់រំបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈប្រសិនបើយើងនិយាយអំពី subject របស់ TVET គឺវាទលំទលាយប៉ុន្តែបើសិនយើងនិយាយ narrow down ទៅលើ topic របស់វាគឺការចុះឈ្មោះចូលរៀននៅក្នុង C1 C2 C3 ឬមួយក៏ higher education បញ្ញាបត្ររងបញ្ញាបត្រឬក៏ថ្នាក់ក្រោយឧត្តមសិក្សាអញ្ចឹងវា narrow down ទៅលើ topic ផ្នែកកាត់កង់របស់វាទៀតមួយទៀតយើងចង់បំណែកមិនតែប៉ុណ្្នឹងទេយើងចង់ទៅមើលត្រឹមតែយុទ្ធសាស្ត្រទីផ្សារក្នុងការបង្កើនការចុះឈ្មោះចូលក្នុងវិស័យ TVET គ្រប់ level ទាំងអស់អញ្ចឹងយើងមើលទៅលើក្នុង TVET ប៉ុន្តែយើងមើលទៅលើ social marketing strategy ប្រសិនមួយទៀតយើងចង់ទៅមើលលើវិស័យ TVET ដែរទៅលើគុណភាពអប់រំបណ្ដុះបណ្ដាលអញ្ចឹងយើងទៅមើលមកជ្រុងទៀតបាទប្រសិនបើយើងចង់មើល TVET ទៅលើ aspect ផ្នែកគេហៅថា employment យើងទៅមើលមកជ្រុងទៀតយើង narrow down ទៅលើចំណុចហ្នឹងបាទតោះនេះលោកធីរ៉ាអ្នកទាំងអស់គ្នាបានទេគ្រូអរគុណបាទអញ្ចឹងខ្ញុំគិតថាប្រហែលជាមានតំណាងក្រុមនៅក្នុងទីនេះបាទតំណាងក្រុមរបស់យើងខ្ញុំទៅស្ដីនៅទីហ្មងទៅអញ្ចឹងអ្នកទាំងអស់គ្នាខ្ញុំនឹងឲ្យវិធានបទសិក្សាពីវិស័យ TVET នៅកម្ពុជា TVET បាទអញ្ចឹងពាក់ព័ន្ធនឹង TVET ទេវាជា broad subject ប៉ុន្តែ TVET ហ្នឹងគឺអ្នកទាំងអស់គ្នាចង់ទៅមើលជ្រុងណាក៏បានដែរបាទអ្នកទាំងអស់គ្នាចង់ទៅមើលលើ social marketing ដើម្បីអីគេproblem and challenge នោះទីបញ្ហានិងការប្រឈមមួយទៀតយើងចង់ទៅមើល tool promote enrollment បាទអញ្ចឹងយើងឧទាហរណ៍ TVET យើងចង់សិក្សាអំពី social marketing យុទ្ធសាស្ត្រទីផ្សារដើម្បីធ្វើយ៉ាងណាសិក្សាពីយុទ្ធសាស្ត្រទីផ្សារអញ្ចឹងយើងសិក្សាអំពីបញ្ហានិង problem and challenging បញ្ហាដែលកើតឡើងហើយនឹងឧបសគ្គដែលមានចំពោះមុខក្នុងការផ្សព្វផ្សាយពាក់ព័ន្ធនឹងបច្ចេកវិទ្យា digital platform traditional platform ឬ digital platform ដែលកើតឡើងឬក៏ communication strategy របស់ TVET របស់សាលា TVET នៅក្នុងការផ្សព្វផ្សាយក្នុងការអូសទាញអញ្ចឹងយើងចង់មើលមួយទៀតយើងថាចង់មើល TVET ដែរយើងចង់មើលតែឧបករណ៍ឯង social marketing តែយើងមើល tool to promote enrollment in TVET អញ្ចឹងយើងឧបករណ៍អីដើម្បីផ្សព្វផ្សាយដើម្បីលើកតម្កើងក្នុងការចុះឈ្មោះចូលរៀននៅក្នុងផ្នែក TVET មួយទៀតយើងចង់ដឹងអំពី
their employment thì hai ta là viên ca nghĩa employment opportunity ta đi sắp đầy hiện chọc thì thi về tới còn mình nói cả ca nghĩa là chấm nấu và còn chẳng bị đặc biệt nàoមួយទៀតយើងចង់ដឹងអំពីសារៈសំខាន់របស់ TVET នៅក្នុងវិស័យអប់រំក្នុងការកសាងសេដ្ឋកិច្ចជាតិ important of TVET in the importance of TVET for productivity growthឧទាហរណ៍យើងចង់មើលសារៈសំខាន់របស់ TVET សម្រាប់កំណើនផលិតភាពអញ្ចឹងពេលដែល TVET ដើរតួនាទីសំខាន់គឺផ្ដល់ជំនាញនិងបច្ចេកទេសដល់បុគ្គលិកទាំងអស់អញ្ចឹងការសហការជាមួយសហគ្រាសដែលជួលបុគ្គលិកដែលមានជំនាញ TVET គឺនឹងធ្វើឲ្យមានការបង្កើននៅផលិតភាពតាមសហគ្រាសតាមក្រុមហ៊ុននានាទាំងអស់នោះអញ្ចឹង TVET ដើរតួនាទីសំខាន់អញ្ចឹងគ្រាន់តែនេះគ្រាន់តែដាក់ជីចំណុចទេគឺខ្ញុំនឹងឲ្យអ្នកទាំងអស់គ្នាស្នើប្រធានបទត្រឡប់មកវិញគឺជាជំរឿសរបស់ក្រុមមិនខ្ញុំដាក់ឲ្យទេគឺយើងរៀនដូចខ្ញុំបានបង្រៀនមិញវីដេអូមិញអញ្ចឹងគឺបង្រៀនឲ្យអ្នកទាំងអស់គ្នាដើម្បីជ្រើសរើស topic research topic គឺបង្រៀនអ្នកទាំងអស់គ្នាយល់ដឹងអំពីបញ្ហាការថ្លែងនៃបញ្ហាហើយចោតនៃសំណួរបញ្ហាបាទចំណុចប៉ុណ្ណឹងហើយក្នុងក្រុមរបស់យើងអាចរះបណ្ដាទៅពាក់ព័ន្ធជាមួយនឹងវិស័យ TVET ទេបាទយើងយក TVET ជាវិស័យនៅក្នុងការស្រាវជ្រាវអញ្ចឹងយើងចង់មើល dimension ខាងគុណភាពអប់រំក៏បានយើងចង់ទៅមើល infrastructure ក៏បានយើងចង់ទៅមើលចំនួនចុះឈ្មោះរបស់និស្សិតក៏បានយើងចង់មើលនិស្សិតដែលបញ្ចប់ពីវិស័យ TVET ក៏បានបាទមើលគ្រប់ផ្នែកស្រាប់តែយើងដោយសារតែសាលារបស់យើងស្ថិតនៅក្នុងផ្នែកមួយរបស់ TVET ត្រូវអត់ទេ NIIE ដូចជានៅក្នុងក្រសួងការងារបានទទួលនៅក្រសួងការងារបាទហ្នឹងហើយចឹងនៅក្រសួងការងារហ្នឹងក៏ខ្ញុំជួយនឹងឲ្យជាអ្នកនឹងឲ្យជា researcher មួយក្នុង research committee ដែលមានអគ្គនាយកអគ្គរងគឺជាប្រធានហើយ researcher 8នាក់ហ្នឹងគឺជាសមាជិកក្នុងការផ្ដល់ប្រឹក្សាយោបល់ទៅ NTB ក្នុងការអភិវឌ្ឍវិស័យជំនាញហ្នឹងអញ្ចឹងបញ្ហាប្រឈមកើតឡើងនៅក្នុង TVET របស់យើងឃើញវាមានបញ្ហាប្រឈមច្រើនហើយអ្នកទាំងអស់គ្នាអាចយកឯកសារនេះជាគោលរបស់កូនសិស្សម្នាក់និស្សិតម្នាក់គាត់ទៅសេយូរហើយនៅក្នុងការស្រាវជ្រាវរបស់គាត់អំពី TVET មើលខ្ញុំ share ឲ្យហើយអាចមើលpermanent Nobel Prize ទៅឯនេះគេចេះQOG ចាំមកផ្លែតចាំផ្លែតខ្ញុំ download ឲ្យដើម្បីអ្នកទាំងអស់គ្នាបានអានហើយមើល
Theory reform communication strategyខ្ញុំដឹង share មិនទេនេះនៅ file វានៅកន្លែងណាចេះ T-weight promoting T-weight okay among students in Cambodia ចំណុចអី promoting T-weight among students in Cambodia business okay social marketing strategic plan ក្នុងបណ្ដាប្រទេសនីមួយៗនៅក្នុងតំបន់ជួបមកនេះផ្ញើបានតែមួយបាទឯកសារខ្ញុំផ្ញើនៅក្នុងក្រុមនេះអ្នកទាំងអស់គ្នាអាច download បាទខ្ញុំផ្ញើ Telegram ក៏បានដែរអញ្ចឹងយើងសល់ 5-6 នាទីទៀតដើម្បីយើងមានសំណួរឆ្លើយបាទខ្ញុំនឹងផ្ញើទៅក្នុងក្រុម Telegram របស់យើងចែកឯកសាររបស់យើងមើលផងដែរមានសំណួរអីបាទច្រើនពោលលោកគ្រូហើយគ្រូតេតងនឹងកិច្ចការងារកិច្ចការយ៉ាងម៉េចដែរហើយលោក slow លោកគ្រូច្រើនពោលលោកគ្រូអញ្ចឹងសម្រាប់ក្រុមសិស្សនិស្សិតទាំងអស់គឺឲ្យគាត់សិក្សាស្រាវជ្រាវអំពី TVET ទាំងអស់គ្នាមែនគ្រូចាណា TVET ទាំងអស់គ្នាប៉ុន្តែផ្នែកផ្សេងអា broad subject របស់យើងនឹងគឺ TVET ប៉ុន្តែយើងអាចសិក្សាពី social marketing យើងអាចសិក្សាពីការចុះឈ្មោះនៅ TVET គុណភាពអប់រំនៅ TVET កម្មវិធី curriculum របស់ TVET បាទអីក៏បានដែរប៉ុន្តែ TVET issue បញ្ហា TVET បាទគ្រូសូមសួរមួយមកតេតឹងទៅនឹង model នៃការកំណត់បញ្ហាគ្រូបាទតើមាន model អីផ្សេងក្រៅពី model ដែលធ្វើហ្នឹងទេគ្រូmodel វាមានច្រើនប៉ុន្តែ model នៃកំណត់បញ្ហាដែលគេយកប្រើប្រាស់គឺយកប្រើ matrix នៃដើមឈើហ្នឹងគឺគេចង់ឆ្លុះបញ្ចាំងអំពីគំរូរបស់វាគឺពីហេតុរបស់វាដូចជា TVET ហ្នឹងជាដើមឈើមួយដើមអញ្ចឹងបាទដើមស្វាយដើមមានដើមល្ហុងឬក៏វិស័យមួយអញ្ចឹងហើយវាមានឫសគល់របស់វាហើយវាមាន effect របស់វាគឺយកអាទ្រឹស្ដីផលដើមឈើដើម្បីមកបញ្យល់របស់យើងបាទក្នុង problem statement ជាទូទៅគឺគេបកស្រាយផ្សេងគ្នាទៅតាមមធ្យោបាយទៅតាមបទពិសោធន៍បាទឬខ្លួនរបស់ researcher ប៉ុន្តែវាមាននៅកម្មបទប្រធានបទរួមដូចដែលបទបង្ហាញទី1វីដេអូទី1ទី2ដែលខ្ញុំបានបង្ហាញអញ្ចឹងវិធីសាស្ត្រនៅក្នុងហ្នឹងគឺគេអត់យក problem tree មកវិភាគទេប៉ុន្តែគេបញ្យល់អំពីទម្រង់នៃការជ្រើសរើសប្រធានបទរបស់យើង subject របស់យើងបាទបាទគ្រូអញ្ចឹងបើតាមបទពិសោធន៍របស់លោកគ្រូធ្លាប់
ធ្វើ research ឬក៏ជំនាញលោកគ្រូយល់យ៉ាងម៉េចចាក់ត្រង់ model ហ្នឹងវាមានប្រសិទ្ធភាពជាង model ផ្សេងទៀតឬយ៉ាងម៉េចដែរលោកគ្រូ ភាពខុសគ្នារបស់វាគ្រាន់តែ model នៃការវិភាគដើមឈើនេះគឺធ្វើឲ្យយើងយល់ដឹងអំពី cause and effect នៃបញ្ហាបាទពេលខ្លះយើងអត់ត្រូវការ cause and effect ហ្នឹងមកវិភាគទេពេលដែលបទពិសោធន៍ទៅយើងជ្រើសរើស topic ហើយយើង identify តាមរយៈ research question 5W8 បាទតាមរយៈសួរសំណួរថា what to research ដូចសំណួរដែលយើងបានលើកឡើងនៅក្នុង Word អញ្ចឹងខ្ញុំ share ទៅអ្នកនរគ្នាម្ដងទៀតខ្ញុំលុបបាត់ហើយ research problem ហ្នឹងគឺយើង identify តាមរយៈនឹងផងដែរជាងខ្ញុំបើកបាទតនអាសិនគឺអ្នកទាំងអស់គ្នាអាចជ្រើសរើសវិធីសាស្ត្រផ្សេងគ្នានៅក្នុង model នេះវាចាំតែបញ្ហាតែយើងប្រើនៅក្នុង problem tree analysis ទេគឺការ define research topic វាអាស្រ័យទៅលើ understanding critical thinking ដែលចំណុចមួយចំនួនដែលខ្ញុំបានលើកឡើងអញ្ចឹងគឺយើងយល់ដឹងអំពី purpose នៃការ research របស់យើងអញ្ចឹងយើង define aspect of research របស់យើងស្ថិតនៅក្នុងផ្នែកណាជ្រុងណានៅក្នុងប្រធានបទរបស់យើងអញ្ចឹងការជ្រើសរើស topic ដែលល្អវាជាកត្តាកំណត់នៅក្នុងការជ្រើសរើសរបស់យើងប៉ុន្តែការសេចក្តីថ្លែងហេតុនេះគឺយើងត្រូវយល់អំពី smart យើងត្រូវយល់ពី pastel ទៅទៀតក្រៅពី problem tree analysis អញ្ចឹងបញ្ហា pastel ក៏វាយកមកវិភាគនៅក្នុងបញ្ហាបច្ចេកទេសនៅក្នុងការវិភាគសេដ្ឋកិច្ចនយោបាយសង្គមប្រព័ន្ធដែរគឺយើងវិភាគទៅលើអីគេគឺ setting the problem ផ្អែកទៅលើ pastel គឺ political aspect political issue ផ្អែកទៅលើ economic aspect social aspect technology aspect environmental aspect and legal aspect អញ្ចឹងប្រសិនបើ legal system គេអាចយក legal aspect យកមកវិភាគហើយយកធ្វើសេចក្តីថ្លែងហើយប្រើប្រាស់ជាមួយនឹង problem tree analysis ដែលមាន smart ហ្នឹងចង់សំដៅលើអីគេបាទដែលមាន smart ចង់សំដៅទៅលើហៅថាប្រធានបទហ្នឹងវាត្រូវតែដូចក្នុង critical thinking standard របស់យើងអញ្ចឹងភាពច្បាស់លាស់បាទ measurable ដែលអាចវាស់វែងបាន reliable ដែលគួរឲ្យទុកចិត្ត achievable ដែលអាចសម្រេចបាន SMAR time frame ពេលវេលាដែលអាចសម្រេចបានអញ្ចឹងការជ្រើសរើសប្រធានបទណាមួយការថ្លែងហេតុណាមួយវាត្រូវឆ្លើយ criteria ទាំងអស់នោះបាទប៉ុណ្ណឹងបាទអរគុណច្រើនបាទមានសំណួរអីទៀតបាទពិសិដ្ឋយើងដទៃទៀតអញ្ចឹងអ្វីជាចំណុចសំខាន់គឺយើងមើលសភៅរបស់យើងហើយមើលវីដេអូបន្ថែមអញ្ចឹងក្នុងចំណោមក្រុមទាំង5ដែលយើងបែងចែកហ្នឹងយើងចាប់ដើមប្រើ critical thinking standard ដែលខ្ញុំផ្ញើទៅហ្នឹងហើយនឹងអ្វីដែលយើងសភៅរបស់យើងមានគឺយើងនឹងរៀនប្រភេទ type of research ដទៃទៀតបាទជ្រើសរើសប្រភេទនៃការស្រាវជ្រាវជា action research ជា experimental research ជា social research ជា academic research paper research ចឹងវាផ្សេងៗគ្នាទាំងអស់ applied research comparative explanatory research ចឹងផ្សេងៗគ្នាទាំងអស់អ្នកវិទ្យាសាស្ត្រនៅលើពិភពលោកហ្នឹងមានឯកទេសដាច់ដោយឡែកពីគ្នាសម្រាប់អ្នកវិទ្យាសាស្ត្រជាទូទៅគាត់ប្រើ exploratory ហើយនឹង experimental research ជាពិសេសនៅក្នុងវិស័យឱសថវិស័យពិសោធន៍អ្នកពួកវិទ្យាសាស្ត្រហ្នឹងគាត់តែងតែធ្វើពិសោធន៍គេថាការ research បែបពិសោធន៍បាទដូចជាការរកវ៉ាក់សាំងការពារជំងឺ COVID អញ្ចឹងអាហ្នឹងគេហៅថា experimental research ការធ្វើ test labo ទៅលើប្រសិទ្ធភាពថ្នាំកម្លាំងដែកកម្លាំងបេតុងឧទាហរណ៍ចឹងចុះអាហ្នឹងគឺជា experimental research ដែលគេធ្វើការសិក្សាអំពីភាពមាំភាពរឹងនៃអាគារនៃលោហៈធាតុអញ្ចឹងវាដាច់ដោយឡែកខុសពី social research បើផ្នែកខ្ញុំជាទូទៅយើងប្រើ social research បាទ social research ហ្នឹងគឺយើងធ្វើការសិក្សាស្រាវជ្រាវអំពីផលប៉ះពាល់នៃសង្គម
ដូចជាភាពអត់ការងារធ្វើកំណើនសេដ្ឋកិច្ចតាមវិស័យសង្គមនានាការអប់រំគុណភាពការអប់រំបាទការបង្កើតការងារបញ្ហាតិផរណាបញ្ហាចំណាក់ស្រុកបញ្ហាអំពើហិង្សាក្នុងគ្រួសារបញ្ហាបោះបង់ការសិក្សាលក្ខណៈនឹងគេហៅថា social research អញ្ចឹងប្រភេទនៃ research វាខុសៗគ្នាដាច់ដោយឡែកពីគ្នាឬរៀងខ្លួនទៅតាមហ្នឹងបាទអញ្ចឹងដូចជាมันមានអីទេអរគុណច្រើនចំពោះវត្តមាននៅថ្ងៃនេះសង្ឃឹមថាអ្នកទាំងអស់គ្នានឹងព្យាយាមមើលឯកសារហ្នឹងទៅបាទយល់ដឹងអំពី tip នៃ critical thinking ទាំងអស់នោះធ្វើយ៉ាងណាការ research មួយដែលធានានូវគុណភាពបានលុះត្រាតែឆ្លើយតបជាមួយនឹង critical thinking standard បាទដែលបានលើកឡើងកាលពីព្រឹកមិញអញ្ចឹងនៅពេលដែលការធ្វើ research មួយមានទំនោរមានការរើសអើងមានការប្រកាន់ឬក៏มันមានធានានៅគេ integrity ឬក៏ transparency ជាពិសេស fairness and completeness បានទេគឺ research ហ្នឹងបញ្ចប់ដោយភាពកំហុសឆ្គងគឺការมันស្វែងរកនៅព័ត៌មានពិតប្រាកដដើម្បីដោះស្រាយបញ្ហាពិតប្រាកដទេអញ្ចឹងជាចំណុចសំខាន់នៅក្នុង research គឺស្វែងរកនៅដំណោះស្រាយនៃបញ្ហាដែលកំពុងមានបាទហើយប្រើប្រាស់នៅវិធីសាស្ត្រផ្សេងៗគ្នាអញ្ចឹងប្រធានបទសម្រាប់ final របស់យើងដែលអ្នកទាំងអស់គ្នានឹងធ្វើជាក្រុមហើយសិក្សា integrate សហការគ្នាបដាទៅគឺយើងនឹងធ្វើការសិក្សាអំពីវិស័យ TVET នៅកម្ពុជារបស់យើងអញ្ចឹងប្រធានបទ broad topic របស់យើងគឺ TVET នៅកម្ពុជាប៉ុន្តែអា narrow បាទអា broad subject នេះវាធំអញ្ចឹងតែអា narrow topic ហ្នឹងគឺអ្នកទាំងអស់គ្នាអាចសិក្សាអំពី social marketing in TVET ឬក៏ toolkit ឬមួយក៏ communication strategy ឬក៏សិក្សាពីស្ថាប័នដូចដែលខ្ញុំបានលើកឡើងអញ្ចឹង5ក្រុមហ្នឹងយើងជ្រើសរើសប្រធានបទរបស់យើងទៅបដាយើងអាចមើលគំរូក្នុង research methodology របស់យើងហ្នឹងតែយើងបង្កើត outline យ៉ាងម៉េចសប្តាហ៍ក្រោយអ្នកទាំងអស់គ្នាធ្វើការសិក្សាអំពី literature review type of research and literature review អរគុណច្រើនអញ្ចឹងមានតែប៉ុណ្្នឹងបាទអភិស្រាយលោកគ្រូហើយក្រុមជ្រើសរើសប្រធានបទហើយផ្ញើឲ្យទៅលោកគ្រូសិនឃើញមិនបាទសប្តាហ៍ក្រោយនេះផ្ញើឲ្យខ្ញុំបាទដើម្បីយើងពិភាក្សាកែតម្រូវក្រោយពីរៀនហើយយើងកែតម្រូវវាទៀតបាទបតង់យើងធ្វើបដាអរគុណច្រើនគ្រូបាទយើងប្រែក្លាយការសិក្សាហ្នឹងមួយជំហានឲ្យ research របស់យើងឲ្យក្លាយទៅជាលទ្ធផលមួយបញ្ចប់ដោយជោគជ័យវគ្គ research គឺយើងអាចធ្វើ research បានបាទយល់ដឹងអំពី research ហើយអនុវត្តវាបដាទោះបីជាមិនល្អឥតខ្ចោះក៏យើងបានយល់អំពីដំណើរការ process នៃការធ្វើ research មានសំណួរអីទៀតទេបាទអូខេអញ្ចឹងអរគុណច្រើនសុខសប្បាយទាំងអស់គ្នាជួបគ្នានៅសប្តាហ៍ក្រោយបាទលោកគ្រូអរគុណច្រើនអរគុណច្រើន លោកគ្រូជម្រាបលាលោកគ្រូច្រើនប៉លោកគ្រូច្រើនប៉អធិស្ឋានបងខ្ញុំសូមឆ្លៃអធិស្ឋានបងខ្ញុំសូមឆែកវត្តមានបន្តិចភាសាតែខ្ញុំរកអត់ឃើញអញ្ចឹងដើម្បីបញ្ជាក់ឲ្យច្បាស់កុំឲ្យដល់តវ៉ាចុងមួយតារាអើយអ្នកគេមានឈ្មោះអូខេមេឃភ័ក្រមកហើយបងមេឃភ័ក្រអាប់ឡុងមេញធីអាប់សងតែអ្នកអត់មានឈ្មោះទេអ្នកមានឈ្មោះលីវិញទេខ្ញុំដឹងតែខ្ញុំខំបញ្ជាក់ឲ្យច្បាស់កុំឲ្យថាខ្ញុំអត់ហៅសដាវិនអាប់សងសុំច័ន្ទវាសនាអាប់សងអែមរតនាអាប់សងបាទអរគុណច្រើនបាទអរគុណច្រើនបងទាំងអស់គ្នាបាទអរគុណបាទអីបងអីចាំខ្ញុំមែនទេខ្ញុំ